អ៊ីរ៉ង់ឆ្លាក់ក្នុង twe គ្រួនៅមជ្ឈមបុពាគេតែងលេខថាអ៊ីរ៉ង់មានចិត្តចង់ធ្វើបងធំតំបន់នេះដោយសង្កេតឃើញលក្ខណៈរបស់សាធារណរដ្ឋអ៊ីស្លាមនៃប្រទេសអ៊ីរ៉ង់អនុវត្តនៅរបបផ្ដាច់ការសាសនានិយមសាធារណរដ្ឋអ៊ីស្លាមមួយនេះស្ថិតនៅក្រោមអំណាចរបស់មេសាសនាកំពូលគាត់ម្នាក់នោះមានឈ្មោះថាអាយ៉ាទុលាអាលីខាម៉ាណៃ បរារងនេះបានឡើងកាន់ដំណែងតាំងពីឆ្នាំ1979នឹងបច្ចុប្បន្នធ្វើឲ្យអតីតចក្រភពប៉ែកមានឥទ្ធិពលជាងគេនៅមជ្ឈមបូព៌ាដោយអនុត្រភាពអ្វីដាវផប់នោះគឺប្រទេសផលិតប្រេងដ៏ធំរបស់ពិភពលោកនេះថ្មីៗនេះបានធ្លាក់ទៅក្នុងសង្គ្រាមមេរ៉ូកូរ៉ាណាឬក៏គេហៅថាជំងឺផ្លូវដង្ហើម COVID-19 ធ្ងន់ធ្ងររយៈពេល7-3ខែមកហើយរួមនឹងសម្ពាធទណ្ឌកម្មអាមេរិក្គ្គ្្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 ្ គ្រួសទីមួយគ្រួសមកក្រោយតះហាក់សន្ទប់គ្រួសមុននោះខ្លាំងគឺគ្រួសនៃជំងឺដរាបតបាលសហ ਾਇ ក COVID-19 ដែលបានសម្ឡាប់មិនត្រឹមតែប្រជាជនអ៊ីរ៉ង់ក្រីក្រស្លូតបោតនោះទេតែវាបានសម្ឡាប់រហូតដល់មីដឹកក្នុងកំពូលកំពូលរបស់ប្រទេសដល់ទៅ17នាក់ហើយฉลองមនុស្សរាប់សិបអ្នកផងដែរ ប ਾਕ ត្រឹមថ្ងៃទី3ខែមីនាប្រជាជននីរ៉ង់ស្លាប់ចិត33000នាក់ហើយស្របពេលកើតករណីឆ្លងមានលើ2 15000នាក់គឺចំនួននៃអ្នកស្លាប់និងអ្នកឆ្លងនេះខ្ពស់ជាងគេហើយបើយើងគិតនៅក្នុងតំបន់មជ្ឈមបុរីចំនួននេះផងដែរក៏បានបង្កអារនីរ៉ង់ប្រចាំនឹងកងវ៉ា ខ្សែសងវប្បលទ្ធកម្មកងវ៉ះឆ្នាំ8សំរិទ្ធជីវាលការតាមដានទ្រួពីនិតគ្រប់ក្រមប្រជាពលរដ្ឋដែលឆ្លងដើម្បីបញ្ជាការចម្លងទៅកាត់អ្នកតន្ត្រីនៅពេលដែលមិនទាន់ចេញរោគសញ្ញានៅឡើយនៅក្នុងពេលជាមួយគ្នានេះគេហក្តតពមួយដែលមានឈ្មោះថាក្រុមរក្សាជាតិតោស៊ុណៃអារងបានចុះផ្សាយអំពីអង្គរលួយបាត់លួយនិងទំនែងកន្តជីទឹកប្រាក់1000លៀនដុល្លារដោយម្ដងថាទៅទីណាហើយទំនងយកទៅទុកសម្រាប់ ಮಂತ್ರಿ ធំធំដែលយោងលើគេហក្តតព zerohead.com បានធ្វើការវិភាគថារបបសាសនានិយមនៅអ៊ីរ៉ង់ពេលនេះស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់គឺដោយសារតែការទុបតលมันអាចជោគជ័យបានក្នុងការរៀបតបាតរបស់មេរោគកូរ៉ូណាដែលពីមួយថ្ងៃទៅមួយថ្ងៃសម្រាប់ប្រជាពលរដ្ឋអ៊ីរ៉ង់យ៉ាងរង្គាលស្ថានភាពភន់្ងងល់ជាងអាមេរិកដាក់ទណ្ឌកម្មទៅទៀតមានន័យថាប្រទេសអ៊ីស្លាមអ៊ីរ៉ង់មួយនេះកំពុងតែជួប្វ َيْ គ្រោះ ជំងឺ COVID-19 អាចផ្ដួលរលំប្រព័ន្ធបដិការសាសនានិយមអ៊ីរ៉ង់គេហាក់ទើបសារព័ត៌មានខាងលើក៏បានសុសសេដែលថាមេរឹងនាំកម្ពុជាអាយ៉ាតូឡាអាលីខាម៉ាណៃហាក់បានជាស្ងប់ស្ងាត់មិនបានចេញមុខជាសាធិរណាច្រើនទេនៅប្រមាណថ្ងៃមុននេះព្រោះលោកលាក់ខ្លួនដោយសារ COVID-19 ទ <Sess> ោះអីជាសម្ព័ន្ធសេដ្ឋកិច្ចរបស់លោកជួបគ្រោះថ្នាក់យ៉ាងធ្ងន់ធ្ងរបន្ថែមលើការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកគេហាក იაპ នូបានចោទផ្សាយថាសេដ្ឋកិច្ចអ៊ីរ៉ង់ធ្លាក់ចុះរហូតដល់10%ហើយនៅពេលដែលពុរដ្ឋអត់ការងារធ្វើកាន់ដល់20%តាមទៀតគឺដោយសារតែការដាក់ប្រទេសស្ថិតនៅក្នុងក្រីអាសនទុបទួលនឹង COVID-19 សញ្ញាណអស់ទាំងនេះបានបង្កឲ្យក្រមពិឆាំងនៅក្នុងប្រទេសអ៊ីរ៉ង់គូរង្កើនិងរីកការនៅដំណឹងគួរឲបារម្ភដល់របបដឹកនាំរបស់លោកអាយ៉ាតូឡាថាប្រជាជននៅទីប្រជុំជនទាំងអស់កំពុងតែសម្លឹងមើលពិចារណាមួយដែលអាចកើតមានដើម្បីបដូររំលំរបបដឹកការសាសនាមួយនេះមានការតិទៀនច្រើនទៀតថារបាយការណ៍របស់អង្គការសិទ្ធិមនុស្សអន្តរជាតិជាច្រើនបានចោទសាយថារបបនេះបានសម្ lambda ពលរដ្ឋប្រជាជនជាង600នាក់ដោយយកលេសគ្រប់គ្រងគ្រោះថ្នាក់ក្នុងកូវីដ19 លោកមេរ៉ាក់ណុំកម្ពុជាអាយ៉ាតុលាបានចាត់តុកថាសត្រូវ COVID-19 គឺវាគំរាមកំហែងធ្ងន់ធ្ងរជាងអាមេរិកដាក់តន្តកម្មទៅទៀតហើយរុញឲ្យមានការបះបោរដើម្បីបដិវត្តរលំប្រព័ន្ធលោកទៀតផងស្រដៀងគ្នានេះដែរមេរ៉ាក់ណុំលំដាប់ទី2នៃប្រទេសគឺប្រធានាធិបតីហាសានរូហានីបានគាំទ្រឲ្យវិយដែលលោកអាយ៉ាតុលាមានប្រសាសន៍ចាត់តុកថាសត្រូវ COVID គឺជាសត្រូវដែលធ្ងន់ជាងអាមេរិកដាក់តន្តកម្ម លោកបានគូបញ្ជាក់ត្រង់ថាមន្ត្រីស្មោះត្រង់នឹងលោកអាយ៉ាតូឡាជាច្រើនបានឆ្លាក់អ៊ីរ៉ង់ក៏ធ្លាប់បានសង្ស័យការពីមុនមកថាមេរោគនេះអាមេរិកជាអ្នកបង្កើតទៀតផងហើយមានចេតនាដាក់សម្ពីតគន់្ងោបំផិតមកលើខ្លួនរហូតដល់អ៊ីរ៉ង់ប៉តិសាចំណុយរបស់អាមេរិកដែលប្រមាលមើលថាអាមេរិកហើយមានចេតនាមិនល្អក្នុងការបដិសឲ្យជាហេតុដល់ការពីសបដមុនសាធិរណារដ្ឋអ៊ីស្លាមមួយនេះបានបញ្ជូនសំណើខ្ចីធំវិការពីមូនិធីរូបិយវត្ថុអន្តរជាតិ IMF 5000លានដុល្លារដើម្បីសង្គ្រោះសេដ្ឋកិច្ចនិងយក ដើម្បីទៅទៅនឹងស្រត្រូវថ្មីរបស់ខ្លួន COVID-19 ប៉ុន្តែជាអកុសលសំណើរនេះត្រូវបាន IMF បដិសេធ IMF បដិសេធក៏ព្រោះតែអាមេរិកបានប្រើប្រាស់សិទ្ធិ veto ហើយថាសាធារណរដ្ឋនេះជាប់បម្រាមសេដ្ឋកិច្ចទៅហើយសាធារណរដ្ឋអ៊ីស្លាមបានសម្ដែងគំហឹងខឹងអាមេរិកម្ដងហើយម្ដងទៀតនិងបានចាត់ទុកថាអាមេរិកនឹង COVID-19 មើលទៅគឺជាសត្រូវដោយតែគ្នាសម្រាប់ជំនឿចិត្តអ៊ីរ៉ង់និងមានតែចិននិងរុស្ស៊ីទេដែលគ្រប់គ្រងរបបរបស់ខ្លួនហើយប្រទេសទាំងពីរនេះក៏បានថ្កោលទោសអាមេរិកដែលមានចរិតមិនអនុគ្រោះមនុស្សធម៌បំណងអ៊ីរ៉ង់ចេះប្រាក់មុខស្រីស្រងជីវិតប្រជាជនស្លូតត្រង់ ការពិសារប្រមាណនេះប្រមុខគោលនយោបាយការបរទេសរបស់សហភាពអឺរ៉ុបបានកោះប្រជុំរដ្ឋមន្ត្រីការបរទេសរបដើម្បីពិនិត្យមើលសំណើរបស់អ៊ីរ៉ង់សុំខ្ចីប្រាក់ពី IMF ដើម្បីដោះតល់ប៉ុន្តែសហភាពអឺរ៉ុបមិនអាចសម្เร็จអ្វីបានឡើយដោយសារតែសហរដ្ឋអាមេរិកជំទាស់តាមលក្ខន្តិកៈរបស់ IMF គឺបើអាមេរិកមិនសម្្រាចឲ្យហើយគណៈកម្មការនយោបាយរបស់ IMF ក៏មិនហ៊ានសម្្រាចបានដែរព្រោះសហរដ្ឋអាមេរិកតែមួយគត់មានភារហ៊ុន155,000,000ដុល្លារគឺជាង70%ឯណោះនៃមូលនិធិនេះ មន្ត្រីពេលនេះអ៊ីរ៉ង់នៅតែឆ្លៃឆ្លាត្រូវការជំនួយជាបន្តបន្ទាន់ស្រ័យស្រង់សេដ្ឋកិច្ចរបស់ខ្លួនគណៈដឹកការនាំជិញប្រេងបានថ្លែងចោទ យ៉ាងគំហុកគឺជាង50%ដោយសារតែការហុំពាត់សេដ្ឋកិច្ចពីសំណាក់សហរដ្ឋអាមេរិកនេះតែការនាំចូលទំនិញនិងអសត់ត្រូវបានក្រមនិរិគុណរដ្ឋាភិបាលទម្លាយថាមិនបានស្ថិតនៅក្នុងតនកម្មសេដ្ឋកិច្ចរបស់អាមេរិកនោះទេហើយធ្វើឲ្យក្រមនេះតាមដានកូកូកាយថាតាមបាត់អំពើពុករលួយស៊ីរុងជ្រោយខ្លាំងណាស់ក្នុងប្រទេសដែលធ្វើឲមានការចាយចាយអសត់សម្រាប់ពលរដ្ឋរងគ្រោះស្លូតត្រង់មិនទទួលបានដោយជាមន្ត្រីក្រាក់ក្រាននោះទេតែយ៉ាងណាអ៊ីរ៉ង់ហាក់មានជំនឿចិត្តដូចចិនថាមិនយូរទេជំងឺនេះនឹងរលត់ហើយអាចនឹងផុតត្រឹមចុងខែ នេះសាអ៊ីរ៉ង់ក៏បានបញ្ចេញនៅមកតកាភិបាលថាខ្លួនអាចផលិតម៉ាស់បានជាង15លានសម្រាប់តម្រូវការពលរដ្ឋបែបនេះក៏ដល់ក្តីមតិថាមើលឃើញថាអ៊ីរ៉ង់កំពុងតែប្រឈមនិងសង្គ្រាមខូវីដ19ដែលកម្រៀមកំហែងសន្តិសុខជាតិនិងរបបដឹកនាំដៃការបែបសាសនានិយមរបស់ខ្លួនស្របពេលដែរពិធីសាសនាត្រូវបានឡើងចាំបាច់នៅក្នុងការប្រន្តបត្តិអំឡុងពេលមេរោគនេះកាត់ឡើងទៀតហើយពីនាងខ្ញុំបញ្ញាភា Seven <coughs> Info